នោះមកជូនដែរតិចទេដូចចិត្តអត្តារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយ៉ាងបត់សុទ្ធជីវិតស្រស់ថ្លារយៈពេលមិនប្រមាណឆ្នាំកន្លងទៅនេះប្រទេសកម្ពុជាបានផ្លាស់ប្ដូរខ្លាំងណាស់ទាំងខាងរដ្ឋនិងខាងឯកជនបានសហការគ្នាយ៉ាងល្អដើម្បីធ្វើឲ្យរីកចម្រើនអភិវឌ្ឍទៅលើគ្រប់វិស័យដើម្បីបង្កើតស្ថិរភាពនិងទំនុកចិត្តចំពោះវិនិយោគិនអន្តរជាតិនានាដំណើរការអភិវឌ្ឍតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងការវិនិយោគទុនបរទេសធ្វើឲ្យទីក្រុងពង្រីកខ្លួនកាន់តែធំនិងឆាប់រហ័សមានការវិនិយោគទុនជាច្រើននៅក្នុងគម្រោងការអភិវឌ្ឍនិងសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងអចលនទ្រព្យរួមមានផ្លូវថ្នល់អគារពាណិជ្ជកម្មខុនដូសណ្ឋាគារធនាគារកំពង់ផែនិងអាកាសយានដ្ឋានជាដើមបានរីកលូតលាស់ឡើងពេញទូទាំងប្រទេសជាពិសេសតំបន់ឧស្សាហកម្មក្នុងទីក្រុងភ្នំពេញក្នុងតំបន់ឧស្សាហកម្មភ្នំពេញយើងជា owner របស់ក្នុងតំបន់ហើយមានជនបរទេសមកវិនិយោគនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសហ្នឹងក្នុងនោះវាមានប្រជា7 8ប្រទេសយើងមានជប៉ុនយើងមានតៃវ៉ាន់យើងមានកូរ៉េហ្វីលីពីនអាមេរិកកាចិនថៃវៀតណាមការវិនិយោគនៅប្រទេសខ្មែរយើងគឺច្រើនមែនតែនមិនធំតែនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសទេក៏នៅខាងក្រៅក៏ច្រើនដែរចា៎មកជនបរទេសហ្នឹងប្រហែលជាមានប្រហែលជា1000អ្នកមានប៉ុន្តែខ្មែរយើងហ្នឹងទាំងអស់18577អ្នកចា៎ប៉ុន្តែយើងមានតែតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញមួយដែលល្បីជាងគេដោយសារជប៉ុនគេមានជឿជាក់នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញហើយបន្ទាប់មកយើងមានកំពង់សោមមាននយោចិនទាំងអស់គឺរាជរដ្ឋាភិបាលចិនមាន100រោងចក្រឯងការវិនិយោគលើវិស័យគម្រោងសាងសង់អចលនទ្រព្យក្នុងទីក្រុងភ្នំពេញជាការឆ្លុះបញ្ចាំងឲ្យឃើញពីភាពរីកចម្រើនយ៉ាងច្បាស់របស់កម្ពុជាដោយបច្ចុប្បន្ននេះបានសាងសង់អគារ Complex Mall និងអគារខ្នាតធំ4កន្លែងទៀតដូចជាគម្រោងអគារភ្លួ The Bridge ដល់ធំស្កឹមស្កៃកម្ពស់45ជាន់ដែលបានវិនិយោគក្នុងទំហំទឹកប្រាក់300លានដុល្លារអាមេរិកនិងមានជាង2000បន្ទប់ដែលចែកចេញជាខុនដូដ៏ប្រណីតការិយាល័យធ្វើការនិងផ្សារទំនើបផងដែរគម្រោងអគារ Sky បានវិនិយោគក្នុងទំហំទឹកប្រាក់ជាង100លានដុល្លារអាមេរិកទាំងអស់មាន31ជាន់គម្រោងអគារ The Peak បោះទុនជាង580លានដុល្លារអាមេរិកដែលមាន55ជាន់រួមមានបន្ទប់ការិយាល័យសណ្ឋាគារខុនដូនិងផ្សារទំនើបនិងគម្រោងចុងក្រោយគឺអគារខ្ពស់59ជាន់នៅជាប់នឹងសណ្ឋាគារ Sofitel ភ្នំពេញដែលជាអគារបែប Mixed Development
you know, in Cambodia, things change quarterly. You know, like every 3 to 5 years, things are changed very aggressively. For what I can say, for the last 5 years, things has been upgrading, has been developed a lot. You see, like coming from infrastructure, developments, agriculture, tourism, hospitality, all these sectors are driving the country very significant movement. So I believe that this is important and this is very challenging, and it's very encouraging for the, again, running from everybody who involved with the country. It's growing a lot, and we see a positive movement, especially with the ASEAN communities and with the yes. ពីការសាងសង់អគារខ្ពស់ដល់ធំស្កឹមស្កៃជាច្រើនកន្លែងហើយម្ចាស់គម្រោងវិនិយោគបានសហការជាមួយនឹងរដ្ឋដើម្បីសាងសង់ផ្ទះរហូតដល់ទៅ2000ខ្នងដោយចំណាយទឹកប្រាក់ប្រមាណជាង60ដុល្លារអាមេរិកសម្រាប់ប្រជាជនដែលមានចំណូលតិចអាចមានលទ្ធភាពក្លាយជាម្ចាស់ផ្ទះបានដោយក្តីរំពឹងទុកថាគម្រោងនេះនឹងជាចំណែកមួយក្នុងការសាងវប្បធម៌រស់នៅក្នុងទម្រង់បែបថ្មីដែលមានគុណភាពនិងជីវភាពប្រសើរឡើងក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមករដ្ឋបានបើកឱកាសសម្រាប់វិនិយោគិនក្នុងស្រុកនិងវិនិយោគិនបរទេសយ៉ាងស្មើគ្នាបានដល់ការវិនិយោគលើវិស័យឧស្សាហកម្មកាត់ដេរដំណើរកំសាន្តផ្នែកប្រវត្តិសាស្ត្រនិងវប្បធម៌ហើយការវិនិយោគលើវិស័យអចលនទ្រព្យនិងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធដែលមានការរីកចម្រើនជាបន្តបន្ទាប់Let me talk about their sectors, the tourism sectors, garment sectors, construction sectors, and real estate sectors. And of course, agricultural sectors accounted for the bulk of the growth. Around 600,000 people, the majority of whom are women, are being employed in the garment and footwear sectors. An additional 500,000 Cambodians are employed in the tourism sectors, and a further 50,000 people in constructions. Well, in the tourism sectors, tourism has continued to grow rapidly with foreign tourists arrival exceeded 2 million per year since 2007 and reaching now around 4.5 million visitors in 2014. We expect probably 7 million by 2020. ឧស្សាហកម្មទេសចរគឺជាកត្តាសំខាន់ខ្លាំងណាស់ចំពោះកំណើនសេដ្ឋកិច្ចកម្ពុជាខុសប្លែកពីប្រទេសសមាជិកអាស៊ានផ្សេងៗទៀតដែលព្យាយាមជំរុញការយកចិត្តទុកដាក់លើសក្តានុពលអ្នកជំនួញខ្នាតមធ្យមនិងខ្នាតតូចដោយរាជរដ្ឋាភិបាលកម្ពុជាបានព្យាយាមដាក់ចេញនូវយុទ្ធសាស្ត្រផែនការអភិវឌ្ឍវិស័យទេសចរដែលជាគម្រោងសំខាន់ខ្លាំងបំផុតដែលត្រូវយកចិត្តទុកដាក់ព្រោះនេះជាវិស័យដែលសាងប្រាក់ចំណូលនិងការងារដល់មនុស្សក្នុងប្រទេសច្រើនណាស់Cambodia has been recognized as one of the best tourist destination in terms of the culture. It's symbolic of the Angkor and the other world heritage and including ancient monuments throughout the country. And you heard last year we've been awarded
is the world best tourist destinations, and Angkor have been awarded as the best destinations in the region and also in the world because of the culture heritage. As I mentioned, tourism not only helping the revenue or income, but tourism also contributes a lot to the conservation and protection of the ancient monument of cultural heritage. ច្រើនឆ្នាំកន្លងមកក្រុងភ្នំពេញជាក្រុងដែលមានការផ្លាស់ប្ដូរមុខទៅរកការអភិវឌ្ឍខ្លាំងបំផុតក្នុងប្រទេសកម្ពុជាសន្តាគារនិងភោជនីយដ្ឋានត្រូវបានសាងឡើងជាបន្តបន្ទាប់ដើម្បីទទួលស្វាគមន៍ភ្ញៀវទេសចរដែលមានកំណើនច្រើនហើយបច្ចុប្បន្នមានជើងហោះហើរដោយត្រង់មកពីបណ្ដាប្រទេសនានាក្នុងអាស៊ីមកកាន់ក្រុងភ្នំពេញជារៀងរាល់ថ្ងៃរូបភាពដែលឃើញនៅក្នុងពេលនេះអាចបង្ហាញយ៉ាងច្បាស់ថាកម្ពុជាបាននឹងកំពុងដំណើរការអភិវឌ្ឍទៅតាមគោលដៅដែលរាជរដ្ឋាភិបាលកំណត់ទុកយ៉ាងមានប្រសិទ្ធភាពសន្តិសុខឆាប់រហ័សរក្សាបាននូវស្ថិរភាពសន្តិភាពនិងជីវភាពរស់នៅរបស់ប្រជាជនទូទាំងប្រទេសយ៉ាងល្អប្រសើរបើមើលម៉ោងលើកញ្ចក់នាឡិកាត្រនិចម៉ោងតែងដើរទៅមុខជានិច្ចគ្មានពេលបកក្រោយឡើយឯកម្ពុជាសប្តាហ៍ក៏ដូចគ្នាកំពុងបោះជំហានទៅមុខព្រមជាមួយនឹងភាពរីកចម្រើនដែលអាចធ្វើឲ្យកម្ពុជាប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងៗទៀតក្នុងតំបន់អាស៊ានបានបាទថ្ងៃនេះភ្នំពេញមានការរីកចម្រើនខ្លាំងណាស់ហើយបាននឹងកំពុងតែបោះជំហានក្លាយទៅជាទីក្រុងនៃការវិនិយោគមួយទៀតក្នុងសមាគមអាស៊ាន។